ប្រពន្ធខែ
ឪពុករៀបចំទុកដាក់ធ្វើផ្ទះសំណាក់សម្រាប់បុត្រថ្លៃជុំតែឪពុករៀបចំទុកដាក់ធ្វើផ្ទះសំណាក់សម្រាប់បុត្រតែពេលនេះកូនមានស្វាមីបងប្តីកូនស្រីក៏ភ្លេចគុណម្តាយអើយស្រាប់តែពេលនេះកូនមានស្វាមីប្តីទៅកូនស្រីក៏ភ្លេចគុណម្តាយThank you.
ឲ្យបងដឹងឲ្យអូនាក៏វាទំលាក់ណាំឲ្យបងឲ្យបងដឹងឲ្យអូនាក៏បងប្រ
Yeah.
Yeah.
មកនៅឆ្ងាយបងស្រណោះហើយវាលធំម៉ែអពើបងអើយទៀះមកមកនៅឆ្ងាយបងលីបងលីអើយអ្នកមាត់តាអពើបងអើយតសោកមកអើយស្នេហ៍ស្រីបងលីបងលីអើយអ្នកមាត់តាយើយអពើបងអើយតសោកមកអើយស្នេហ៍ស្រីអនាគតកណាអពើបងអើយបងទៀកណាមានតម្រៃអត់ណាកណ្ដឹកណាយខ្យល់ធ្លាក់អពើបងអើយបងទៀកណាមានតម្រៃឡើងជីកតលែងញ៉ាយអមមាបងអើយខ្លាចខ្លាយាមិនដឹងឡើងជីកតលែងញ៉ាយផ្ទះស្រីអមមាបងអើយខ្លាចខ្លាយាមិនដឹងអត់ណាបងផ្ដាំអពើបងអើយអើយខ្វែកអើយពលហើយអត់ណាបងផ្ដាំអើយតាមខ្វែកអពើបងអើយអើយខ្វែកអើយពលហើយតលែងតលែងអមៀងបងអើយសំដៅអើយសំស្លាតលែតលែញាយទៀងបើអមៀងបងអើយសំដៅអើយសំស្លាThank you.
កណាយខ្ញុំធ្លាក់មែនអមៀងបងអើយបងតាក់អើយដល់ប្រៃអត់ណាក៏ដឹកណាយខ្ញុំធ្លាក់អមៀងបងអើយបងតាក់អើយដល់ប្រៃឡើងជីកតលែងអ្នកស្រីអមៀងបងអើយខ្លាចខ្លាយអើយមិនណាឡើងជីកតលែងអ្នកស្រីអមៀងបងអើយខ្លាចខ្លាយអើយមិនណាអត់ណាបងផ្ដាំម៉ៃតាមខ្វែកអបើបងអើយអោយខ្វែកអើយបូលហើយអត់ណាបងផ្ដាំម៉ៃតាមខ្វែកអបើបងអើយអោយខ្វែកអើយបូលហើយតលែងតលែងញ៉ៃផ្ទៀងបើអមៀងបងអើយសំដៅអើយសំស្លាតលែងតលែងញ៉ៃផ្ទៀងបើអមៀងបងអើយសំដៅអើយសំស្លាអបបពីងហើយ
អ្នកណា
នរីអោដំណីរងរឿងរស្មីអើយបនរីអោដំHey, hey, hey.
ៅមាសស្ងួតអ្នកតាបួងទាញអើយអើយអើយសំពងផ្លាយអើយអើយលួងគួនណាអើយអើយអើយសំដឹងតស្គួតអ្នកណាបួងទាញអើយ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 ល្អសមទាំងមុខល្អសមទាំងក្រោយអើយអើយអ្នកណាបួងទាញអើយទាំងមុខល្អសក់ទាំងក្រោយអើយអើយអ្នកតាបួងទាញអើយអើយអ្នកតាបួងអើយសំនឹងមុខបើស្រីអើយThank you.
ើយទៅ